นะตามปิ้งชัวปิ้งชัวบอกก็จีกับทีปัดกันบ่อยืงนำไม่บรรจบกลุ่มโรงสี่เอาไปบ่อยเราดีกองโอทำไมทำเรื่องไปทำเรื่องไปฮัลโหลเราแต่บรรจบกับโรซีเอลบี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 I'm not.
Free Cambodia! We want free Cambodia! លោកហ៊ុនសែនត្រូវតែបញ្ចប់គម្រោង CRV ទាំងស្រុងរាជជនតាកោរាជ CRV រាជ CRV កម្ពុជាកម្ពុជាណេតដេម៉ូក្រាស៊ីកម្ពុជាណេតលីបឺទីកម្ពុជាHon Sen,
ខ្មែរបងប្អូនប្រជាពលរដ្ឋខ្មែរចូលរួមធ្វើបាតកម្មដើម្បីបញ្ចប់គម្រោង COV ទាំងត្រង់គឺនៅថ្ងៃទី1បាទថ្ងៃទី1ទៅជាថ្ងៃទី11ខែតុលាឆ្នាំ2024នេះបាទដែលការតវ៉ាបាតកម្មនេះគឺមានការទាមទារឲ្យដោះលែងអ្នកសោកនេតការអ្នកទូចនយោបាយនិងអ្នកទូចសង្គមដែលត្រូវបានចាប់ខ្លួនក្រោមបោកគុំតែនដែលដឹកនាំដោយនាយករដ្ឋមន្ត្រីអូសូនចាក់ទីនេះបាទគឺថ្ងៃនេះដែរគឺមានការពួយការចូលរួមរបស់ប្រជាពលរដ្ឋយើងជាច្រើនក៏ផងដែរគឺដោយសារតែថ្ងៃនេះគឺជាថ្ងៃធ្វើការនៅឡើយបាទនៅសាររដ្ឋអំណាចគឺជាថ្ងៃពិសេសដល់អញ្ចឹងហើយគឺមានពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរយើងជាច្រើននៅតាមរដ្ឋផ្សេងផ្សេងគឺខ្លះគាត់កំពុងតែរៀបចំចេញដំណើរមកនិងខ្លះទៀតគាត់កំពុងតែត្រៀមចេញដំណើរមកចូលរួមកម្មកម្មសម្រាប់ថ្ងៃទី2ទី3និងទី4ផងដែរបាទគឺការសុំការបាត់កម្មនេះគឺយើងធ្វើរយៈពេល4ថ្ងៃគឺចាប់ពីថ្ងៃសុក្រថ្ងៃសៅរ៍និងថ្ងៃអាទិត្យតែពួកម៉ែបងប្អូននៅសាររដ្ឋអាមេរិកផ្ទាល់ប៉ុន្តែបើចូលទៅអាចចូលបាននៅគាត់ទៅទីនេះគឺ CLV ចំពោះពួកម៉ែបងប្អូនដែលនៅឆ្ងាយដែលមិនអាចចូលបានគឺគាត់មានសូមមកគ្នាជួយចែករំលែកបាទជួយឡាយជួយជាមកអត់មានណាដើម្បីជើក្នុងការចូលរួមលើកកម្លាំងចិត្តនិងចូលរួមបកម្មពីយ៉ាងណាផងដែរបាទសូមតាមដានសកម្មភាពការតវ៉ានិងការបញ្ចេញទៅរបស់បងប្អូនប្រជាពលរដ្ឋខ្មែរផងដែរអ្នកគោលការណ៍យុទ្ធសាស្ត្រមកតាមទួលឲ្យទេពួកនេះគឺ
Oh,
ពលរដ្ឋខ្លួនឯងដែលរស់នៅលើប្រទេសខ្លួនលើទឹកដីខ្លួនដូចបងខ្លួនតែដែលដឹកនាំដោយនាយករដ្ឋមន្ត្រីទៅកូនទីជាជននៅសហរដ្ឋទូទាំងសហរដ្ឋតាំងទាំង state មានចិត្តស្ម័គ្រចិត្តហ្មងដើម្បីមកធ្វើបាតកម្មទាមទារសេរីភាពជូនបងប្អូនខ្មែរនៅក្នុងប្រទេសដែលតកូលហ៊ុនបានរំលោភបំពានគេថាភាពសង្កត់ភាពសង្កត់ទាំងអស់សូម្បីតែសេរីភាពបញ្ចេញមតិសេរីភាពទទួលព័ត៌មានសេរីភាពថាតវ៉ាដីធ្លីក៏ត្រូវភាពសង្កត់ទាំងអស់អញ្ចឹងប្រជាពលរដ្ឋខ្មែរនៅក្នុងស្រុកมันអាចទៀមទាបានទេហើយមានតែប្រជាជននៅក្រៅស្រុកដែលយើងមានសិទ្ធិសេរីភាពអាចជួយអ្វីបានអញ្ចឹងយើងមានសេរីភាពយើងត្រូវបំពេញតួនាទីខ្លួនឯងជាពលរដ្ឋខ្មែរជាពលរដ្ឋខ្មែរដើម្បីទៀមទាសេរីភាពរបស់ប្រជាពលរដ្ឋខ្មែរទាំងអស់បាទអញ្ចឹងនេះជាការស្ម័គ្រចិត្តរបស់យើងទាំងអស់គ្នាមិនមែនជាការបង្ខិតបង្ខំដូចតកូលខ្លះដែលខំថាខ្លួនឯងកសាងប្រទេសល្អគឺភាពដូចស្លាក់ដែលយើងមើលឃើញដូច្នេះហើយបាទភាពដូចស្លាក់នេះបានបង្ហាញនៅភាពទុច្ចរិតរបស់ខ្លួនទៅអនុញ្ញាតឲ្យពួកប្រជាជនបាទចូលរួមក្នុងការកសាងប្រទេសជួថាតើប្រជាជននោះបានកសាងអ្វីខ្លះយើងឃើញថាមានតែពីកសាងភាពក្តៅក្រហាយដល់ប្រជាពលរដ្ឋខ្មែរភាពបំផ្លិចបំផ្លាញទឹកដីខ្មែរអញ្ចឹងយើងមកពេលនេះបង្ហាញនៅភាពស្មោះត្រង់ដែលយើងជាប្រជាពលរដ្ឋខ្មែរស្នេហា
លទ្ធិប្រជាធិបតេយ្យពិតប្រាកដចង់រកដំណោះស្រាយមួយដ៏សំរួមសម្រាប់ប្រជារដ្ឋខ្មែរទូទាំងប្រទេសអញ្ចឹងយើងមកបង្ហាញខ្លួននៅការតវ៉ានេះនៅមុខអាគារក្រសួងការក្រសួងការបរទេសរបស់សហរដ្ឋអាមេរិកនេះហើយក៏មួយទៀតក៏ចង់ថ្លែងសារអំណរគុណដែលក្រសួងការបរទេសរបស់សហរដ្ឋអាមេរិកយកចិត្តទុកដាក់មកលើប្រជាពលរដ្ឋខ្មែរប្រទេសខ្មែរទៅលើប្រជាពលរដ្ឋខ្មែរយើងឃើញថាថ្មីថ្មីគេបានបញ្ជាឲ្យក្រសួងរដ្ឋនាគារបង្កប្រព័ន្ធសម្បត្តិខ្ញុំដែលជាប្រជាពលរដ្ឋខ្មែរក៏មិនសប្បាយចិត្តដែរពេលនេះសូការបង្កក៏ប៉ុន្តែទន្ទឹមនឹងការមិនពេញចិត្តនេះក៏មានការសប្បាយចិត្តគេថាដល់នោះណាតែមានការបង្កឬក៏ធ្វើសន្តិកម្មខ្លះខ្លះដើម្បីឲ្យលោកហ៊ុនសែននិងប្រកលហ៊ុនហ៊ុនសែនក្បត់ជាតិអស់លែងនៅលទ្ធិប្រជាធិបតេយ្យហ៊ុនសែនក្បត់ជាតិចិត្តកែរំអខ្លួនឡើងមកវិញដើម្បីស្ដារមុខមាត់ប្រទេសជាតិខ្មែរស្ដារមុខមាត់រដ្ឋអំណាចខ្មែរស្ដារមុខមាត់នៅលើឆាកអន្តរជាតិដែលយើងប្រជាពលរដ្ឋចង់បាននិងចង់បង្ហាញទៅលើអន្តរជាតិខ្មែរមិនមែនស្លាប់ទៅតាមបំណងរបស់លោកហ៊ុនសែនចង់បាននេះអញ្ចឹងយើងមកនេះតបាក្នុងលក្ខណៈបង្ហាញថាយើងពលរដ្ឋខ្មែរនៅក្នុងប្រទេសជាតិបតៃយើងចេញមកបង្ហាញខ្លួននឹងតបាដើម្បីសិទ្ធិសេរីភាពរបស់ប្អូនខ្មែរសុខទាំងអស់គ្នាបាទសូមអរគុណបាទសូមអរគុណណាស់លោកពូដែលលះបង់ចូលរួមក្នុងកម្មវិធីបានកម្មនេះដើម្បីឲ្យប្រទេសកម្ពុជាមានលទ្ធិប្រជាធិបតេយ្យឡើងវិញហើយក៏ទាមទារឲ្យលោកហ៊ុនសែនដោះលែងអ្នកទស្សនយោបាយអ្នកទស្សនសង្គមដែលត្រូវបានចាប់ខ្លួនក្រោមការដឹកនាំរបស់ខ្លួនបាទបាទបាទអរគុណបាទអរគុណយើងអស់ដឹងដល់យើងបានជួបលោករីគីបាទជាថ្នាក់ដឹកនាំកពូលមួយដែរបាទអឺសូមជម្រាបសួរលោកពូរីគីបាទដែលក្នុងនាមជាប្រជាពលរដ្ឋម្នាក់ថ្មីថ្មីនេះយើងទៅតែដឹងថាលោកហ៊ុនសែនបានដកគម្រោង CRV នេះតើក្នុងនាមលោកពូជាពលរដ្ឋខ្មែរតើលោកពូមានទស្សនៈយ៉ាងណាដែរតាមការពិតទៅភាសាហ៊ុនសែនដែលថាដកគម្រោង CRV DTA នេះគឺមិនពិតទេហ៊ុនសែនបោកដោយសារតែគម្រោង CLV DTA មិនអាចដកបានតែក្នុងរយៈពេលខ្លីបែបនឹងតាមធ្វើទាំងតបប្រហែលខែ9ថ្ងៃទី20ទាំងពាក្យកដាទៀតនេះបាទតាមកាពេលទៅយើងត្រូវការចំណាយពេលយ៉ាងហោច6ខែទម្រាំតែភាគីខាងយួនគេព្រមព្រៀងហើយបន្ទាប់មកគេត្រូវបង្កើតគណៈកម្មការមួយទៀតដើម្បីសិក្សាបន្ថែមអាចដល់ពេល6ខែថែមទៀតហើយពេលដែលសិក្សាបន្ថែមនោះបើសិនជាឃើញថាខាតខាងភាគីគេក៏គេអត់ព្រមដែរអញ្ចឹងវាអាចថាទៅបានងាយស្រួលដូចគាត់ថានឹងទេទី2 CLV DTA នេះជាគម្រោងដែលបាន20បង្កើតបាន25ឆ្នាំមកហើយហើយគេចំណាយលុយដែលកសាងឬបង្កើតជាគម្រោងនឹង45គម្រោងលុយ1700លានដុល្លារហើយឲ្យគេដកងាយមែនអានេះយើងត្រូវយល់ពីជ្រើសភាសាដែលគាត់ប្រើថាដក CLV DTA ចេញពីគម្រោងអភិវឌ្ឍន៍នឹងគឺមិនពិតទេហើយម្យ៉ាងវិញទៀតពេលថ្មីថ្មីនេះជួបគ្នានៅអង្គការសហប្រជាជាតិជំនុំទី79នៅអង្គការសហប្រជាជាតិហ៊ុនសែនបាននិយាយរួចហើយថាជាពិសេសភាសាខាងភាគីយួនបាននិយាយរួចហើយថាគេមិននៅតែបន្តគម្រោងនឹងដដែលណានៅតែបន្តគម្រោងនឹងដដែលបាទដូច្នេះគេនិយាយឲ្យខ្មែរធូរពោះឲ្យខ្មែរយើងឈប់ធ្វើបាតកម្មប៉ុន្តែខ្មែរនៅទូទាំងប្រទេសទាំងក្រៅប្រទេសគឺអត់ជឿភាសាបោករបស់ហ៊ុនសែនដែលបោកមក30ឆ្នាំមកហើយនឹងទេយើងបោកយើងដឹងរួចតើភ្នំតាម៉ៅថាឈប់ប៉ុន្តែចង់បញ្ចប់ឃើញថាម៉េចនៅតែបន្តបំផ្លាញភ្នំតាម៉ៅដដែលហើយយើងមើលឃើញមួយទៀតថាហ៊ុនសែនបានសន្យាថាបើទប់ស្កាត់ក
ការកាប់ព្រីមិនបានទេគេនឹងកាត់កត់នឹងកាត់កោខ្លួនឯងតែភាសានឹងភាសានោះបាទមិនមែនជាភាសាដែលស្មោះត្រង់ជាមួយពលរដ្ឋទេអញ្ចឹងយើងដឹងថាអ្វីដែលហ៊ុនសែននិយាយនេះគឺជាភាសាបោកប្រាស់ភាសាមិនពិតបងប្អូនកុំជឿបងប្អូននៅតែបន្តសកម្មភាពឲ្យឃើញដូចថ្ងៃនេះជាដើមថ្ងៃនេះទៅល្មមទេណាថ្ងៃស្អែកនឹងខ្លាំងជាងនេះថ្ងៃស្អែកនឹងខ្លាំងជាងនេះគឺរបាយឆាទេនេះគឺជាលបាយទេលបាយឯងនេះបាទលបាយនៅបញ្ចប់នេះលោកជើញលោកព្រំសនារាផងដែរគាត់ជាអ្នកអាចារ្យព្រះជាចារ្យម្នាក់ដែលតស៊ូជាមួយគ្នាតាំងពីយូរណាស់មកហើយអំពីភាសារបស់លោកហ៊ុនសែននៅថាដល់ CV នេះពេញឡើយដែលឥឡូវយើងលើកពីប្រភពផ្សេងដែលតែយើងថា CLV នឹងខុសច្បាប់កន្លែងណាខុសច្បាប់ត្រង់កន្លែងថាយួនមកត្រួតត្រាស្រុកខ្មែរយកក្រុមហ៊ុនកងតពរបស់យួនមកសញ្ញេកងត្រាយកធ្វើជាមួយស្រុកខ្មែរកងតពរបស់យួនហ្នឹងសញ្ញេកងត្រាជាមួយ CLV ដូច្នេះហើយកងតពគឺខុសនឹងច្បាប់ដែលនៅ PPA គេនិយាយមួយទៀតកងតពយួនកុំពីកងតពយួនហ្នឹងធ្វើអ៊ីនធឺណិតធ្វើអីដៃស្អីហ្នឹងទូរស័ព្ទ cell phone ស្អីស្អីហ្នឹងអាហ្នឹងក៏ខុសច្បាប់ដែរដូច្នេះហើយយួនរំលោភទឹកដីខ្មែរដោយពេញដោយខុសច្បាប់ពេញទីអានេះហើយដែលយើងតវ៉ាសូមឲ្យលោកចៅប៉ុន្តែលោកហ៊ុនសែនគាត់នឹងមិនលោកចៅទេគាត់និយាយតែមាត់ចឹងតែព្រោះចឹងបានន័យថាលោកហ៊ុនសែនតែថាដកនឹងគឺជាការបោកប្រាស់ប្រជាពលរដ្ឋមែនទេលោកជាការបោកប្រាស់ 100% អត់មានធ្វើអីទេពីព្រោះគ្មានឃើញកដាស់អីមកសន្លឹកដែលចេញមកថាយួនបានលោកចៅស្អីអត់មានទេអោះដូច្នេះរឿងដែលលោកហ៊ុនសែនធ្វើហ្នឹងគឺជាការបោកប្រាស់ 100% បាទចុះលោកពូមានអ្វីស្នើសុំទៅប្រជាពលរដ្ឋខ្មែរដែលរស់នៅក្នុងប្រទេសឬក៏នៅប្រទេសផ្សេងទៀតដែរប្រជាពលរដ្ឋខ្មែរត្រូវតែក្រោកឈរពីព្រោះអីយើងយកឧទាហរណ៍នៅបង់ក្លាដេសនៅបង់ក្លាដេសប្រជាពលរដ្ឋគេជាង1,000,000អ្នកគេក្រោកឈរដូច្នេះហើយរដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីហ្នឹងយកឲ្យទៅហ៊ានទៅបាញ់ដល់ទៅហើយទៅហ៊ានហ្នឹងចូលមកគ្រប់គ្រងពួកអ្នកកក់អ្នកប្រឆាំងវិញដូច្នេះឥឡូវគេចាប់នាយករដ្ឋមន្ត្រីហ្នឹងទៅតុលាការ ICC ហើយគាត់សម្លាប់គេអស់ជាង400នាក់ហើយរឿងមួយទៀតគាត់ឃើញគឺថានៅប្រទេសដទៃទៀតដូចជាប្រទេសវេណេស៊ុយអេឡាដូចជាប្រទេសប៉ាណាម៉ាក៏មានចំណោទដូចគ្នាយ៉ាងដែរគឺថារដ្ឋាភិបាលទៅសញ្ញេកងត្រាជាមួយនឹងចិនដើម្បីទៅយករ៉ែរ៉ែរ៉ែណែរ៉ែមាសមិនរ៉ែមាសទេរ៉ែស្ពាន់បាទដល់ហើយចឹងទៅប្រជាពលរដ្ឋទៅតវ៉ា3ថ្ងៃជាប់គ្នាប្រធានាធិបតីត្រូវលុបចោលកងត្រាដែលធ្វើជាមួយចិនដូច្នេះហើយនេះហើយដែលលោកហ៊ុនសែនភ័យលោកហ៊ុនសែនភ័យខ្លាចប្រជាពលរដ្ឋខ្មែរក្រោកឈរប៉ុន្តែប្រជាពលរដ្ឋខ្មែរបើចង់បានលទ្ធផលដោយប្រទេសដទៃទៀតត្រូវតែហ៊ានក្រោកឈរដោយប្រទេសដទៃទៀតចឹងអានេះជាសំណើរបស់ខ្ញុំសូមជូនប្រជាពលរដ្ឋខ្មែរត្រូវតែក្រោកឈរទាំងអស់គ្នាបាទបាទសូមអរគុណណាស់លោកពូដែលចូលរួមកវីកណ្ដាចាស់ឲ្យចូលរួមលះបង់ដើម្បីប្រទេសជាតិប្រទេសកម្ពុជាយើងបាទសូមអរគុណលោកពូបាទសូមអរគុណបាទបាទសូមទស្សនកជនទាំងអស់តាមដានទស្សនវិជ្ជាពីវងបាត់តយើងដែលរស់នៅក្នុងសាររដ្ឋអាមេរិកនេះបាទចង់ធ្វើបណ្ដាការគាត់លង្គុយជីកប៉ាល់ហើយជីឡានអស់លុយឱកាសនឹងមកធ្វើអញ្ចឹងទេអត់ទេក៏ប៉ុន្តែទង្វើអាក្រក់ទង្វើឯយុទ្ធធនទង្វើប្រេងផ្សៃខូខូរបស់ផ្នែកប្រហមទី2ដែលដឹកគាត់ប្រទេសជាតិយើងតែនឹងកម្មបន្តមកកាត់ការគាត់នឹងរបស់ផ្នែកការអន្តរជាតិនេះព្រោះយើងទេជំនួសបោះពេលហើយបាទជារួមគ្នាបានជារួមគ្នាធ្វើបដកម្មនៅរដ្ឋាភិបាលវ៉ាស៊ីនតោន3-4ថ្ងៃនេះគឺយើងចង់ទៀតទៀតឲ្យបញ្ចប់ជាបន្ទាន់គម្រោងអភិវឌ្ឍន៍ទាំងឡាយទាំងពួង45គម្រោងដែលមានទៅលើខេត្ត4គឺរតនគិរីបណ្ដលគិរីកញ្ចេះស្ទឹងត្រែងគឺជាខេត្តដែលមានក្រុមមហាសាលសម្រាប់ចិញ្ចឹមប្រទេសកម្ពុជាបន្តទៅវិញតែទៅជាពួកបច្ចការបានឯជាមួយពួកចិននេះគាត់ជាទីបានរួមគេមកអភិវឌ្ឍតែយើងអត់ចេះអភិវឌ្ឍទេមែនតែយើងចេះអភិវឌ្ឍហើយហើយទេតែយើងគាត់1ហិកតារាប់1គីឡូម៉ែត្រឬក៏រាប់1ហិកតាបែរទៅឲ្យបរទេសមកពីវត្តជំនួសខែបងប្អូនព្រមទេតែតែទៅធ្វើអាក្រក់ទៅធ្វើឯ
ជាទីគោរពព្រៃស្ដីខាងការទៅលើគាត់ជាប្រហារបានឲ្យគួរទាំងអស់បរទេសនឹងមានមិនជាស្ងួនមានចែងមានប្រទេសដីទៀតតែម៉ែយើងកំពុងតែត្រូវការដីសម្រាប់ធ្វើរាជការតែឲ្យជាគេមកអាចពីវត្តដីរបស់ខ្មែរគួរតែយើងព្រមទេបងប្អូនតែហើយបានយើងការជួយប្រជាក៏ធ្វើបាតកម្មមានទានតទូអើលោកបបាក់លោកសៀរីជីវ៉ាន់តាន់គ្រប់គម្រោងរបស់នៅយើងបានត្រូវការតំបន់យើងត្រូវការជាមានតទៅនេះម៉ែចេះធ្វើប្រែចម្ការខ្លួនឯងហើយម៉ែត្រូវការជាតាមមកធ្វើស្រែមើលកងងារបែបនេះដូច្នេះរបបនេះគឺយើងឃើញជាដែរអាចកំពុងតែបំរើជនបរទេសធ្វើបាបជនជាតិខ្មែរឯខ្មែរក្នុងក្នុងស្រុកបាតកម្មបណ្ដាខ្មែរក្នុងក្នុងស្រុកត្រូវតែរួមគ្នាត្រូវតែគូប្រទេសជាការពារបូរណភាពទឹកដីការពារអធិបតេយ្យភាពការពារឯករាជ្យភាពការពារទឹកដីយើងឲ្យបានដែលត្រូវតែគោរពហ៊ុនសែនត្រូវតែគោរពតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសជាដាច់ខាតជាដាច់ខាតជាដាច់ខាតបាទអរគុណរយោខែសាមគ្គីរយោជាលោកនេះសូមជឿជឿបានជឿខ្វែងជឿខ្វែងតាប់ជឿខ្វែងជឿខ្វែងតាប់ជឿជឿខ្វែងជឿតាប់ជឿខ្វែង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 តាប់ចូលចាំទេបរិទ្ធិមិនមានទេថាបណ្ដោយកងតោបរទេសមកលើក្នុងប្រទេសខ្មែរទេហើយទៅដឹកបានជាជួនយកកងតោហើយធ្វើជួនជាជីវិតនេះហើយជីវិតនៅខាងក្រុមហ៊ុនកងតោជួនធ្វើ CRV ជាមួយខ្មែរនឹងហើយជាការរំលោភបរិទ្ធិពីសហគមន៍ហើយតែយើងធ្វើបាតកម្មរបស់ខ្មែរនេះឲ្យលុប CRV ទៅជុំគ្នាក្នុងនាមយើងជាម៉ៅ
ជាអ្នកស្នេហាជាតិនិងជាអ្នករាជាធិបតីនិងជាអ្នករាជាធិបតីយើងមកជួបជុំគ្នានេះជាតាមពីការពីអរណភាពទឹកដីមែនឬមែនមែនយើងមកជួបជុំគ្នានេះដោយសារយើងដឹងច្បាស់ណាស់ថាបើយើងជាខ្មែរនៅក្រៅប្រទេសយើងមិនងើបឈរនៅពេលនេះទេខ្មែរបងប្អូនខ្មែរយើងនៅក្នុងប្រទេសមិនអាចទប់នឹងអំណាចផ្ដាច់ការបានទេទោះបីជាបងប្អូនយើងនៅប្រទេសកម្ពុជាមានឆន្ទៈខ្ពស់ដល់ណាក៏ដោយក៏ប៉ុន្តែអំណាចទាំងនោះគឺជាអំណាចផ្ដាច់ការតែយើងជានៅប្រទេសដែលមានសេរីភាពមានលទ្ធិបញ្ជារដ្ឋតៃមានសិទ្ធិមនុស្សមានគោលការណ៍ច្បាប់ប្រកាសយើងមកជួបជុំគ្នានេះដោយសារយើងមានការតបប្រទេសយើងមានការទទួលខុសត្រូវដឹកក្នុងការការពារសិទ្ធិដីហើយនឹងប្រិយប្រសាជាពិសេសការពារនៅអតីតជាប្រលឹងនៃជាតិយើងមែនទេបងប្អូនរឿងនេះមិនមែនជារឿងគណបកនយោបាយណាមួយទេរឿងនេះមិនមែនជារឿងបុគ្គលមួយណាទេរឿងនេះមិនមែនជារឿងគ្រួសារណាមួយទេបើយើងប្រឡេកមើលខ្ញុំសូមមើលនៅអតីតបងប្អូនងារបើលើកមកយើងមើលអ្នកស្នេហាជាតិស្លូតត្រង់មានយុវជនមានស្ត្រីនៅជាប់ពន្ធនាគារដូចជាកញ្ញាសេងធីរីទាំងចាស់ទាំងក្មេងអ្នកខ្លះអត់មានពាក់ព័ន្ធអីនឹងនយោបាយគណៈបកនយោបាយអីទាំងអស់ដូចជាបងខ្មួយមួយអ្នកកាន់បរិស្ថានមួយហៃតិនេះលេនេះបងប្អូនស្គាល់ហើយអ្នកស្នេហាជាតិជំទាវថាគាត់ទៅសួរក្រសួងអប់រំថាហេតុអីបានឲ្យមានបង្រៀនភាសាវៀតណាមនៅក្នុងទីប៉ាត្មឹងមែនទេគាត់ទៅសួរតែប៉ុណ្្នឹងទេជាប់ពន្ធនាគារជាប់ហើយជាប់គាត់ទៀតចុងក្រោយគាត់សួរថាហេតុអីមាន CLV មែនទេណាប៉ុណ្្នឹងក៏ជាប់គាត់ដែរដូច្នេះយើងមកជួបជុំគ្នានេះនៅមុខក្រសួងការបរទេសនៃសហរដ្ឋអាមេរិកពីព្រោះក្រសួងការបរទេសនៃសហរដ្ឋអាមេរិកគឺជាតំណាងនៃរដ្ឋាភិបាលអាមេរិកហើយយើងទាំងអស់គ្នាជាខ្មែរមែនក៏ប៉ុន្តែយើងក៏ជាជនជាតិអាមេរិកដែរអ្នកណាខ្លះជាអាមេរិកទាំងសំលើកតែចាអង្គអស់គ្នាសហរដ្ឋអាមេរិកគឺជាហត្ថលេខាមួយដ៏សំខាន់នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមែនទេបងប្អូនមែននៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនិយាយច្បាស់ណាស់នៅក្នុងការការពារឲ្យខ្មែរមានសិលនៅក្នុងបូរណភាពទឹកដីមែនទេបងប្អូនមែន CNB នេះគឺជាគម្រោងសេដ្ឋកិច្ចមួយតែធ្វើឲ្យមានការបំផ្លាញនៃធនធានធម្មជាតិអីទ្រីស្រែចម្ការរហូតដល់ទឹកដីនៃកម្ពុជាយើងដូច្នេះ No CLV មកបើ No CLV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  អរគុណតតមួយនៅឯកូរ៉េតែបានចាប់បានលើកឈរមួយទេ CLV ហើយយើងទូទាំងសកលលោកជាខ្មែរក៏យើងចូលរកឥឡូវនេះប្រុសទីក្រៃទាំងអស់នៅ CLV នៅ CLV កុំមកមកហើយហើយនៅ CLV នេះនិយាយអ្វីនិយាយពីអ្វី CLV នេះយកពីខ្លះអីខ្លះបាក់គោះបាក់ជាតិបាយដៃជាជនជាវិជាប្រវត្តិជាភាសាអ្នកដែលមានពីណាមកគាត់មានដៃដែលថាអតិថិជនរបស់ខ្ញុំត្រាំទៅត្រាំនេះតាមតែ CV មកមកទៅស្ទើរតែអស់នេះដៃធ្លីមែនទេមកបើហេស្នាយខ្ញុំការមែនទេមកបើហេ
đây là chưa đây xa dơm mà đây mập ổn lâu rồi giặc đi chiếc mà thay nam đi lông cà cốc cơm hay rô bò cầu bằng xài một ổn đằng hai tôi bay miền xe đi gái mình xe đi gái tại lớp miền xe đi liên rô hốt đó ơi miền đây xa bật điên ơi cơm hôn kiếm xe cơm hôn Việt Nam cơm hôn phụ nhân hay cơm hôn ổn nhà nữa chiếc đi liên hạch tà đi liên hạch tà đi liên hạch tà đi No CLD. No CLD. Let's know. Nên cứ chỉ xa ông tiêu của nếu bỏ lô kìm tiêu mùi sắc vua đại trị thiên cho là nạc mai đồng bây chìa tập tay cư có ban xong ông tiêu của nếu đọc chìa vật mai đại ruộng nơi pra vụ tê thẳng ốc cư châu ruộng đang ốc nìa nông niêm sài hai chiếc sài lãnh chiếc cư châu ruộng cực và tam thiếp đang ốc nìa đồng bây cái tay con bây chìa dương miên bây chìa tập tay Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ឮណាយើងបានស្ដាប់ហើយថាលោកសុនឆាន់ធោពេលដែលគាត់មកនេះសកម្មរបស់គាត់នេះគឺមកដើម្បីប្រមើលយើងគងឲ្យអ្នកវិនិយោគអាមេរិកខាងហ្នឹងទៅវិនិយោគនៅប្រទេសកម្ពុជាយើងចង់ឲ្យមានការវិនិយោគនៅប្រទេសកម្ពុជាទេចង់មានយើងអត់មានប្រឆាំងនឹងថាសន្តិកិច្ចហើយនឹងអភិវឌ្ឍសន្តិកិច្ចទេយើងអត់ប្រឆាំងនឹងរឿងហ្នឹងទេតែយើងសូមឲ្យមានបាក់គោរពច្បាប់លោកសុនចន្ទធរគាត់បានបង្ហាញទាំងអស់នៅតាមទីហេដ្ឋារចនាសម្ព័ន្ធនៅតាមទីធនធានធម្មជាតិលក្ខណៈលក្ខនៅប្រទេសកម្ពុជាប្រទេសកម្ពុជាយើងណាបើយើងៀបធៀបជាមួយវៀតណាមយើងៀបធៀបជាមួយឡាវយើងៀបធៀបជាមួយថៃហើយគឺជាប្រទេសដែលមានសក្តានុពលសេដ្ឋកិច្ចខ្លាំងណាស់ណានេះលោកសុនសុនផងក៏ថាអញ្ចឹងយើងឯកភាពជាមួយគាត់ក៏ប៉ុន្តែអ្វីដែលលោកសុនចន្ទុលក៏ថាថាណាមកគៀងគងឲ្យគេទៅដាក់ទុនរាប់ពាន់លានដុល្លារនៅប្រទេសកម្ពុជាគេយើងទៅសួរវិញអែនណាលោកសុនដោះលែងអ្នកនោះនយោបាយទាំងអស់នោះសិនមែនទេមែនហើយជួបដាក់ក្រងពជាពរដ្ឋទៀតមែនទេមែននឹងហើយគឺជាប្រធានបទដែលយើងមកជួបជុំគ្នាព្រឹកមិញនេះនៅឯក្រសួងកិច្ចការបរទេសហើយជាស្ថាប័នសំខាន់ស្ថាប័នដែលពាក់ព័ន្ធជាមួយនឹងសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យនិងបដិការងារអញ្ចឹងខ្ញុំចង់សូមឲ្យអ្នកដែលចូលរួមជាមួយនឹងខ្ញុំអំបែងមិញមករៀបការជូនដល់បងប្អូនហើយយើងមកតាមពីព្រឹកមកប្រគួនយើងធ្វើការនៅក្នុងនឹងអំបែងមិញជាមួយនឹងសហរដ្ឋអាមេរិកអើយើងអានលទ្ធផលឯកាចាំឲ្យអ្នកដែលចូលរួមអំបែងមិញជាមួយក្នុងការប្រជុំអំបែងមិញមានក្រុមហ៊ុននៅហើយមានសាមរីសាមរីហើយនឹងជាភាពមានកំពុងតែជាប់ជុំនេះស្រីស្រស់នេះស្រីស្រស់សូមជួយមកដល់គ្នារៀបការជូនប្រជាប្រដ្ឋជាតិបាទខំមកឆែណាយកទៀតយើងធ្វើការងារគឺយើងមករៀបការជូនប្រជាប្រដ្ឋចា៎យើងទៀមទីអត់មានអីខ្លះចា៎ជំរុញចា៎ខ្ញុំទៀមទីក្នុងនាមយើងជាសមាជិកប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសទៀមទីឲ្យរបបលោកហ៊ុនសែននិងហ៊ុនម៉ាណែតបញ្ចប់ការគំរាមកំហែងឆ្លងដែនមិនថាតែពួកយើងមកធ្វើបាតកម្មនៅទីនេះមិនថាធ្វើនៅទីណាទេជាពិសេសទីគឺការបញ្ចប់គម្រាមគំហែងឆ្លងដែនទៅលើសកម្មជនយើងនៅប្រទេសថៃនៅប្រទេសម៉ាឡេស៊ីនៅប្រទេសកូរ៉េខាងត្បូងហើយនិងនៅប្រទេសជប៉ុនអញ្ចឹងគេបានទទួលដឹងឮនៅការព្រួយបារម្ភរបស់យើងហើយគេនឹងបានសង្កេតការហើយនឹងយកចិត្តទុកដាក់យ៉ាងខ្ពស់ហើយចូលជាមួយយើងជាអ្នកប្រជាធិបតេយ្យចា៎ចឹងសាមរីសាមរីយ៉ាងសាមរីគាត់នៅក្នុងនាមយើងម្នាក់ម្នាក់យើងតំណាងឲ្យសម្លេងជាពលរដ្ឋមានផ្នែកផ្សេងផ្សេងគ្នាក្នុងការស្នើសុំក៏ដូចជានិយាយនៅសារតុករបស់ជាពលរដ្ឋខ្មែរយើងទៅក្រសួងកិច្ចការបរទេសយើងសាមរីរីកាប្រជុំជំរាបសួរបងប្អូនអស់គ្នាបាទថ្ងៃហ្នឹងយើងមកប្រជុំ State Department គឺគេនិយាយថាខ្ញុំលើកឡើងថាបើសិនជារីករដ្ឋាភិបាលនៅបើសិនជារីករដ្ឋាភិបាលនៅស្រុកខ្មែរដូចបងប្អូនឃើញហើយនៅពីសម្ដេចប្រទេសកូរ៉េគាត់គម្រាមថាគាត់នឹងបង្កើតច្បាប់មួយដែលចោតយើងថាជាក្រុម terrorist គេហៅម៉េចនេះភាពពួកភេរវកជនដែលត្រាំតែយើងនៅទឹកដីប្រជាធិបតេយ្យហើយយើងមកប្រទេសដែលមានប្រជាធិបតេយ្យនៅជាកូរ៉េហើយនៅអាមេរិកចោតយើងថាពួកជាភេរវកជន terrorist បង្កើតច្បាប់មួយអញ្ចឹងយើងសួរគាត់ថាបើសិនជាជនជាតិអាមេរិកឬមួយមាន green card បង្ហាញថារបស់អាមេរិកហើយយើងមកធ្វើបាតកម្មហើយរៀបរាប់តាមវិបាលគុំនេះស្រុកខ្មែរហ្នឹងចោតពួកយើងថាជាពួកអភិរិយជនតើរដ្ឋអាមេរិកគេអាប់ទេសិទ្ធិសេរីភាពយើងអត់ថាបើសិនជាមានការបើសិនជាមាន
ភាពចោតចឹងតាក់ទងផ្ទាល់ប្រើភាពយើងជាជនជាតិអាមេរិកនៅលើទឹកដីអាមេរិកយើងមិនត្រូវឲ្យជនផ្ដាច់ការមកគំរាមយើងស្រុកខ្មែររហូតមកដល់សហរដ្ឋអាមេរិកទេចឹងក្រសួងការបរទេសថាអល់គេបើសិនជាមានcase ចឹងមែនចឹងខ្ញុំសូមអំពាវនាវថាបងប្អូនខ្មែរកុំភ័យខ្លាចយើងនៅលើទឹកដីអាមេរិកយើងមិនត្រូវឲ្យជនបាក់ការគម្រាមពីស្រុកខ្មែរប្រើច្បាប់ស្រុកខ្មែរនៅលើទឹកដីប្រជាធិបតេយ្យទេបាទខ្ញុំមានប្រកាសនេះបាទនេះអរគុណតាមរីឥឡូវដល់សុខនេះម្ដងក្នុងនាមជាយុវជនក៏បានមានការព្រួយបារម្ភអ្វីខ្លះដល់ក្រសួងការបរទេសបងថ្ងៃនេះខ្ញុំមកផ្អាកកម្មនៅវត្តមីនីទីជាមួយបងប្អូនខ្មែរអរពីគ្រួសារខ្ញុំមានឃើញ the deterioration of democracy ការគម្រាមកំហែងនៅប្រទេសកម្ពុជាហើយមានគម្រាមកំហែងនៅក្នុងប្រទេសតែគម្រាមកំហែងប្រជាពលរដ្ឋខ្មែរដែលនៅក្រៅស្រុកដើម្បីផ្សាយនឹងប្រជាពលរដ្ឋខ្មែរដើម្បីFor democracy, promoting democracy, promoting democracy and human rights in Cambodia. I just want to give my group the State Department, and I just want to give my group the State Department, and I just want to give my group the UCLV, with transparency in Cambodia, political prisoner,not only political prisoner, but the activist, social commentator who have been in prison,And we had a really good, meaningful dialogue with the team here in the State Department. And we are hopeful. They give us hope. And we have plans in the future where we will have concrete action to make sure that we are getting democracy and to make sure that there's no more dictatorship in Cambodia, especially no more Hun Sen and Hun Manet, no more Hun regime in Cambodia.អរគុណគូសមីនអ្នកបញ្ចប់សំខាន់មួយទៀតគឺអូនស្រីលីស្រីស្រស់ដែលគាត់បានចូលរួមមួយយើងដែរហើយគាត់ជាអ្នកវិភាគដូចជាអ្នកសង្គមស៊ីវិលប្រតិបត្តិតែម្ដងគាត់បានចូលរួមខនសឺតមួយយើងយ៉ាងនេះចា៎អរគុណអូនរកអរគុណអរគុណចិត្តនេះអូនណាថាគឺសកម្មនេះគឺជាមួយនៃការតែខ្ញុំគិតថាសម្រាប់បងប្អូននៅក្រៅប្រទេសដោយសារតែបច្ចុប្បន្នក៏យើងមើលអំពីផែនការនយោបាយមានបញ្ហាច្រើនរួមមានសហគមន៍នៃជាតិតៃថាចាប់កម្មជននៃជាដើមហើយជាមួយបញ្ហាបុណ្យអសញ្ញាតខ្ញុំគិតថានេះគឺជាជារឿងមួយដែលពលរដ្ឋនៅក្រៅប្រទេសដែលគាត់អាចធ្វើហើយគាត់អាចបង្ហាញអំពីការព្រួយបារម្ភថានៅតែយើងចិត្តប្រាក់ពីទៀតពីពលរដ្ឋខ្មែរនៅក្នុងប្រទេសស្របពេលដែលពលរដ្ឋនៅក្នុងខ្មែរមួយចំនួនគាត់អាចធ្វើបានដូច្នេះខ្ញុំគិតថាថ្ងៃនេះជាទំនុំមួយដ៏សំខាន់ដែលដើម្បីបង្ហាញពីសាមគ្គីភាពហើយដើម្បីការយកចិត្តអបអរអូនដែលជាពលរដ្ឋខ្មែរនៅក្រៅប្រទេសលើទីទៅលើបញ្ហាប្រទេសជាតិយើងបានរបស់យើងគឺខ្ញុំមានកំណត់ទេនៃខ្ញុំថារដ្ឋាភិបាលពាក់ព័ន្ធចូលតែយកចិត្តដាក់នៅក្នុងការទទួលយកដូចជាពិចារណាទៅលើកំហើផ្សេងៗដែលពលរដ្ឋខ្មែរយើងនៅក្រៅប្រទេសគាត់ក៏ស្មើគាត់ណាសូមឲ្យមានការបោះលែងពីព្រោះការអភិវឌ្ឍជាតិត្រូវតែមានការគោរពលើសិទ្ធិមនុស្សហើយការអភិវឌ្ឍជាតិប្រវត្តិគឺជាការបញ្ចូលនៅភាគជាភាគីប្រឆាំងឬក៏ភាគីស្របទាំងអស់យើងត្រូវតែមូលមាត់សាមគ្គីគ្នាដើម្បីអភិវឌ្ឍជាតិទៅមុខមិនអាច exclude ឬក៏មិនរាប់បញ្ចូលអ្នកណាមួយនៅក្នុងដំណើរការនៃការអភិវឌ្ឍនោះទេអញ្ចឹងការអភិវឌ្ឍបាត់គឺជាការអភិវឌ្ឍដែលគូអំពីពលរដ្ឋគូអំពីការទិញទីរបស់គាត់គឺទៅយកចិត្តដាក់ចឹងខ្ញុំគិតថារដ្ឋាភិបាលគួរតែពិចារណាលើសំណើដែលបងប្អូនជាប្រវត្តិនៅសហរដ្ឋអាមេរិកនេះគាត់បានទិញទីហើយគាត់បានស្នើសុំខ្ញុំមានចំណាប់អារម្មណ៍ប៉ុណ្ណឹងទេហើយអរគុណចំពោះបងប្អូនជាប្រវត្តិដែលគាត់មកចូលរួមប្រកាសនៅទីនេះគាត់ថាអរគុណគុណលីសេស្រស់ហើយចាមុនអរគុណទីនេះគាត់តំណាងឲ្យក្រុមការងារនៃក្រសួងពិការបរទេសគេនឹងមកយោញាត់ដែរយើងក្នុងនាមជាប្រជាពលរដ្ឋខ្មែរ
នៅម៉ោង 1:45 ទៅយើងនឹងរួមចាំពួកគាត់អស់គ្នាចាមុននឹងបន្តទៀតមួយសុខលេងចង់ថែមរីកាចាប់ពីកាបតិណាហើយយើងនឹងជួយដល់បងអូនគ្រប់គ្នាចាចាអរជារបស់ខ្ញុំសូមអរគុណអស់ពួកមីងអស់ដែលមកបកកម្មថ្ងៃនេះថ្ងៃស្អែកថ្ងៃថ្ងៃសុខស្អែកថ្ងៃស្អែកហើយថ្ងៃនេះឲ្យខ្ញុំធ្វើការបង្ហាញចានទៀតខ្ញុំសូមអរគុណប្រជាពលរដ្ឋគ្រប់គ្នាទេហើយមកបកកម្មថ្ងៃនេះហើយនិយាយគាត់ថ្ងៃនេះគឺវាជាសំខាន់ហើយព្រោះយើងត្រូវប្រជាពលរដ្ឋខ្មែរនៅក្រៅស្រុកត្រូវតែធ្វើជាសម្លេងដល់ប្រជាពលរដ្ឋខ្មែរនៅក្នុងស្រុកទួលនៅក្នុងស្រុកព្រោះតែក្នុងយុគច្បាស់ហើយថាពួកគាត់អត់មានសម្លេងទេដូចជា56 so us outside of the country have to be the voice of the people in Cambodia because we need democracy and we need the respect for human rights as it is written in the Paris Peace Agreement and one of the reasons why we're here today is that we're asking for our community partners community the partners to review the Paris Peace Agreement to make sure the people of Cambodia have freedom of speech, freedom of expression, freedom of media, and most importantly, international repression. One of the bigger the State Department take transnational repression very seriously, and one of the country that they're looking at closely is the transnational repression of Cambodia. So again, it's so important that we have to be the voice of Cambodia, and thank you so much for all the people who's coming out. Hi, ថ្ងៃនេះមិនមែនតែបាតកម្មថ្ងៃនេះគឺជាតែមួយកន្លែងតែយើងនៅបន្តទៅទៀតថ្ងៃទី27នៅឡង់ទីជានមាននៅកាណាដាយើងមាននៅប្រទេសកូរ៉េនៅជប៉ុនទៀតយើងធ្វើតទៀតដើម្បីឈានទៅមុខដើម្បីយកប្រជាធិបតេយ្យនៅប្រទេសកម្ពុជាអរគុណមួយសំលេងមុននឹងមកជួបទៅដល់លោកគ្រូខ្ញុំក៏សូមអរគុណទៅដល់បងនីតាហើយនៅបងវិធូលរវាលោកដែលគាត់បាននាំយកផ្លែទាំងអស់នេះមកឆ្ងាយមែនទែនតាមទីខាលឺពុញអរគុណទៅដល់បងពិសិដ្ឋម្ចាស់ផ្ទះហើយនៅក្រុមការងារទាំងអស់នៅ Washington DC នេះដែលបានខំធ្វើការងារអរគុណលោកមន្ត្រីដូចគ្នាដែលបានធ្វើនៅសតីបាទជ័យជ័យដើម្បីយើងបានធ្វើបកម្មនេះជុំគ្នាហើយអរគុណទៅដល់បងប្អូនទាំងអស់មកឆាយឆាយដែរចាំជួបដល់លោកគុំចាំបាទអរគុណជិះយកផ្លែមហានគរជិះយកផ្លែមហានគរជិះតែខ្ញុំចង់ជម្រាបបងប្អូនមើលតែចេះតាមអាស៊ីអរវីនឹងបើកកន្លែងណាគឺបោះនៅត្រង់ថាបរិសិទ្ធអាក្រីមិននិយាយថាគ្មានបងប្អូនបរទេសនៅក្នុងប្រទេសកម្ពុជាទេយើងកាត់មកចូលទៅកាត់មកចូលទៅខ្ញុំនិយាយនឹងមកសម្ដែងក្នុងការជាមួយនឹងមុនតែដូច្នេះហើយកន្លែងហ្នឹងហើយតែខុសពីព្រឹកពីសុរិមន្តបងប្អូនបរិស្ថានបើអើស៊ីវិលទេយ៉ាងទៀតបងប្អូនផ្ដាយនឹងយើងដឹងហើយមិនថា CRV ទេមានកុំនិយាយអ៊ីនធឺណិតមានកុំនិយាយឯងនេះសិទ្ធិសិរីអាជីវលតែជាកងតបតែមកត្រួតការស្រុកខ្មែរយ៉ាងទៀតកងតបរបស់យួនក៏ស្រីកក៏ឲ្យរៀនខ្មែរក្នុងឲ្យតែរិទ្ធិរបស់ខ្ញុំអរគុណអរគុណបាទខ្ញុំមកយកទៅទៅទេប្រធានជាតិរបស់កងអង្គរបស់យើងនឹងមកជិតហើយខ្ញុំមកហើយនៅទីនេះមកចូលរួមបដកម្មដើម្បីបញ្ចេញមតិបញ្ចេញពីរឿងការកង្វល់ការជឿចាប់របស់ប្រជាជនខ្មែរខ្ញុំជឿជាក់ថារដ្ឋាភិបាលខ្មែរមិនអាចដឹងអ្វីៗនៅក្នុងប្រទេសទាំងអស់ទេតែហើយយើងពឹងទៅលើប្រជាពលរដ្ឋខ្មែរដើម្បីបញ្ចេញមតិដើម្បីបញ្ចេញការជឿចាប់ការកង្វល់របស់គាត់ឲ្យរដ្ឋាភិបាលដឹងបើសិនជារដ្ឋាភិបាលហាមឃាត់មិនឲ្យប្រជាជនមានការសេរីភាពបញ្ចេញមតិរដ្ឋាភិបាលមិនអាចដឹងបញ្ហាជឿចាប់របស់ប្រជាជនទេដូចថ្ងៃនេះដូចនៅសៅកូរ៉េដូចនៅកន្លែងផ្សេងៗទៀតជាច្រើនបងប្អូនខ្មែរបានចេញមកបញ្ចេញមតិដោយសារយើងឃើញថា
បញ្ហាស្រុកប៉ែនខុនខោជាទេបាត់ដីបាត់ដីខេត្តផ្សេងៗទៀតប្រហែលទៅមុខទៀតអាចបាត់ទាំងប្រទេសខ្មែរហើយបានយើងទាំងអស់គ្នានេះមកពី Washington State California Rhode Island Massachusetts កណ្ដាលចង់បានរដ្ឋបាលណាជួយចា Florida Virginia Maryland មករាប់ផ្សេងៗទៀតមកពីតែនេះក៏ឯងបានហើយបើចាំទេហើយមកនឹងយើងបញ្ចេញពីការជួយបរំរបស់យើងជាប្រជាពលរដ្ឋខ្មែរយើងមកនេះអសាពីការកើតអ្នកឡានជីកបោហោះជួតើនៅជួឡានជីកជួមកហូបញ៉ាំបាយនៅព្រឹកថ្ងៃនេះដល់បានមកហើយមកនេះអស់មួយចានណាកំប្រតែដោយសារស្រឡាញ់ជាតិខ្មែរមិនចង់ឲ្យគេខ្មែរបាត់ដីបានយើងខំធ្វើដំណើរមកនឹងថ្ងៃនេះយើងថ្ងៃសុខជំរូវបងប្អូនខាងហើយបានឲ្យបងប្អូនមកជួយបង្កើនជីវភាពមកខាតបងសុំតងការងារបងប្អូនខ្ញុំវិឆ័កបងឡានស្គាល់ហើយឡើងយើងនឹងមានប្រជាជនលោកអាយយើងមកច្រើនទៅទៀតមកច្រើនជាងនេះថាច្រើនដងសាងឲ្យសៅបានមានអ្នកថាបោះមកពីនោះហើយណាចូលដល់ពីអសិទ្ធិសិលាបានហើយគុំទៅមកគុនខាបងប្អូនហើយបងសារដ្ឋបាត់ផ្លែគួរតែស្ដាប់ការជាចាប់របស់ជាគ្រឹងផ្លែកុំឲ្យគម្រាមកំហែងវិជាជាផ្លែមិនឲ្យតស៊ូមកតែប៉ុណ្្នឹងហើយគឺការតស៊ូមកតែនឹងគឺតាមឲ្យរដ្ឋបាត់ដឹងពីបញ្ហាផ្ទៃហើយគឺលោកសូថាលោកហ៊ុនសែនបានលុបដល់ទាំងទី CLB ពួកខ្ញុំរាប្រទេសសូមស្វាគមន៍ប៉ុន្តែសូមធ្វើម៉េចឲ្យដកអានឹងឲ្យជិះបានផុតមែនទេនឹងបោះឡោះកុំឲ្យថាគណៈថាតាមតំបន់បានគោបានឲ្យស្ដេចបានហើយខ្ញុំសូមថាដោះទោសអ្នកលេងដោះទោសលេងអ្នកដោះទោសប្រទេសជាប្រទេសពួកខាងកម្មជនតាមសមាគម NGO ផ្សេងសូមដោះលេងទាំងអស់ខ្ញុំឲ្យថាព្រះនាងទៀនទៅវិស័យជួយទេខ្មែរឲ្យដឹងបញ្ហាផ្សេងៗយើងចាប់គ្នាដាក់ពុកអញ្ចឹងមិនសមរម្យទេសូមអរគុណបាទអរគុណលោកគុំទេប្រធានខំចូលរួមជួយមានកម្មនេះចាលោកចាប់តាមពីម្ចាស់ផ្ទះអូខេបងពិសេសស្នាមសំចេញបងអរគុណបងពិសេសសំខាន់នេះទាំងអស់ខាងអ្នកលោកទីខាងអ្នកលោកជីញ៉ាបងបងអត់ទីបងអត់ទីនេះគេដែរម្ចាស់ផ្ទះបងអត់ទីនៅណាបងនេះបងអត់ទីចង់ខោឲ្យជួយទាំងអស់គ្នាឲ្យបងស្នាមសំចេញនេះទាំងអស់